បាទខ្ញុំបាទសូមគោរពជម្រាបសួរលោកអ្នកលោកជាតិលោកភាសាសួស្តីយុវជនបតីអរគុណចំពោះរដ្ឋបាលទេសនានេះដល់នេះខ្ញុំនិយាយពីគេថាធម្មមនុញ្ញឬក៏ធម្មនូញ្ញនេះភាសាបាលីគឺឈ្មោះច្បាប់មួយក្រុមសម្ដែងអំពីរបៀបតុលាការបាទលោកអ្នកបាទលោកអ្នកមើលតាមលេខ976រដ្ឋធម្មនុញ្ញឬរដ្ឋធម្មនុញ្ញច្បាប់សម្រាប់ប្រទេសមួយនីមួយៗច្បាប់ទុកជាគោលការណ៍ក្នុងការគ្រប់គ្រងរដ្ឋនីមួយៗបាទអញ្ជើញលោកអ្នកមើលត្រង់សត្វទិសញ្ញាបានថារដ្ឋវេនីឈ្មោះច្បាប់បញ្ញត្តិអំពីដំណើរកិច្ចការនិងសន្តិភាពរបៀបរបបផ្សេងៗបាទយើងធ្វើទៀនឬក៏រៀបអាពាហ៍ពិពាហ៍យើងត្រូវតែសុំច្បាប់រដ្ឋបាលគុំណាបានលើកពងចម្លែកទៅបាទចង់តំណែងយើងចង់សប្បាយការ៉ាអូខេឬក៏យើងនិយាយដើមប្រហាគេឬក៏និយាយដើមគេឬក៏យើងចង់សប្បាយដល់អារម្មណ៍យើងអានខុសពីពីនេះលោកអ្នកច្បាប់នោះបាទអញ្ជើញលោកអ្នកពិចារណាមើលតាមទីក្រុងគេដាក់ថាទូរទស្សន៍ផ្សាយពាណិជ្ជកម្មរបស់គេធំតាមរបបបែកជា4ជា3ដែរណាតែគេអត់ហ៊ានបើកសម្លេងខ្លាំងទេខ្លាចគ្រប់ខានអ្នកជិតខាងអានេះគេបានប្រាក់គឺរដ្ឋផងបាទនេះពិចារណាទៅដឹងថាបាទ479ថាធម្មសាស្ត្រនេះភាសាបាលីសំស្ក្រឹតភាសន្មតគេថាធម្មសាស្ត្របាលីធម្មសត្វឈ្មោះគម្ពីរសម្ដែងអំពីយុទ្ធធម៌ខាងតុលាការណាលោកអ្នកបានថាគម្ពីរធម្មសាស្ត្រឈ្មោះក្រុមច្បាប់យុទ្ធធម៌ខាងតុលាការបាទ516នីតិបាទលោកអ្នកខ្លះក៏ស្គាល់ហើយនីតិប៉ុន្តែលោកអ្នកខ្លះមិនស្គាល់ទេលើតែគេថានេះភាសាបាលីសំស្ក្រឹតគឺច្បាប់ឧបាយជាគ្រឿងណែនាំបែបផែនទំនៀមប៉ុន្តែផ្លេចអក្សរម៉ូប្រពីឌីរបស់ខ្មែរយើងណាឬប្រទេសមួយនីតិកម្មគឺការធ្វើច្បាប់បានតែអ្នកធ្វើច្បាប់ណាលោកអ្នកបាទសូមអរគុណចំពោះអ្នកដែលបានតាមទេសនាអរគុណគឺពួកមានប្រាជ្ញាច្រើនអរគុណ